បាទជំរាបសួរពុកម៉ែបងប្អូនបាទនៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃទៀតហើយណាបងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃនេះក៏មានលេខល្អសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនណាបាទហើយក៏សូមចិត្តបងប្អូនអ្នកដែលគាត់ចូលមើលណាបាទកុំភ្លេចជួយ Subscribe ឲ្យបងប្អូនម្នាក់មួយផងណាបាទហើយបើករូបកណ្ដឹងផងណាបងប្អូនដើម្បីទទួលបាននៅវីដេអូដែលបងប្អូនផុសជារៀងរាល់ថ្ងៃបាទបើសិនណាបងប្អូនបានចុចរូបកណ្ដឹងទេគឺអត់បានឃើញទេណាបងប្អូនណាបើសិនណាចុចតែ Subscribe អញ្ចឹងក៏សូមជួយបើករូបកណ្ដឹងផងណាបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនចង់មកប្រាប់នៅលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនណាដើម្បីបញ្ជាក់ទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់អត់ទាន់បានដឹងបាទសម្រាប់លទ្ធផលកាលពីម្សិលមិញបាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់អត់ទាន់បានដឹងគាត់អាចមើលវីដេអូបងប្អូនបានណាចំពោះអ្នកដែលគាត់បានដឹងហើយក៏សូមអធិស្ឋានណាព្រោះថាបងប្អូនចេញបាទវីដេអូនេះគឺដើម្បីចង់បាទដឹងឲ្យបងប្អូនបានដឹងនៅលទ្ធផលបាទឆ្នោតកាលពីម្សិលមិញចំពោះអ្នកដែលគាត់បានដឹងហើយក៏សូមអធិស្ឋានបាទអញ្ចឹងទេបងប្អូនសម្រាប់បងប្អូនសូមនិយាយសម្រាប់ម៉ោង 4:30 នាទីណាលទ្ធផលឆ្នោតកាលពីម្សិលមិញបាទបងប្អូនសម្រាប់លទ្ធផលកាលពីម្សិលមិញបាទប៉ុស A គឺមាន05ណាបងប្អូនណាបាទចំពោះប៉ុស A បាទហើយចំពោះប៉ុស B បាទចេញ78បាទប៉ុស C គឺចេញ01បាទប៉ុស D គឺចេញ71បាទសម្រាប់លទ្ធផលម៉ោង 4:30 នាទីបាទលេខ2ខ្ទង់បាទចឹងទេបងប្អូនសម្រាប់លទ្ធផលម៉ោង 6:30 នាទីបាទប៉ុស A គឺមាន4ប៉ុសណាបងប្អូនណាបាទគឺមាន18បាទ78 26និង29បាទចឹងគឺមាន4ខ្ទង់នេះណាបងប្អូនសម្រាប់លទ្ធផលម៉ោង 6:30 នាទីបាទសម្រាប់ប៉ុសក្រោមវិញបាទសម្រាប់ប៉ុសក្រោមបាទប៉ុស B គឺចេញ09បាទប៉ុស C គឺចេញ45បាទប៉ុស D គឺចេញ05បាទចឹងម្សិលមិញគឺចេញ0បាទចេញ0ប៉ុសក្រោមបងប្អូនណាបាទហើយក៏សោកស្ដាយមែនទែនកាលពីម្សិលមិញតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញគឺអត់បានចូលទេណាបងប្អូនណាក៏សូមអធិស្ឋានម្សិលមិញគឺបងប្អូនបញ្ជាក់តែលេខត្រឡប់ហ្នឹងគឺ35បាទមិនថ្មីទេណាបងប្អូនណាបាទចំពោះកាលពីម្សិលមិញបើសិនជាបងប្អូនបញ្ជាក់បាទបញ្ជាក់លេខតមិញ35បញ្ជាក់ឲ្យបងប្អូនត្រឡប់54កាលពីម្សិលមិញអាចនឹងបានចូលខ្លះពេលល្ងាចណាបាទប៉ុន្តែបងក៏អត់បានបញ្ជាក់បងបញ្ជាក់តែ35បាទ35ប៉ុន្តែវាចេញ45ណាបងប្អូនពេលល្ងាចបាទសោកស្ដាយមែនទែនកាលពីម្សិលមិញបាទចឹងក៏សូមអធិស្ឋានទៅដល់សំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទរាល់ការធ្វើតម្រុយរបស់បងប្អូនបាទមានត្រូវមានខុសណាបងប្អូនណាបាទចឹងក៏សូមអធិស្ឋានផងដែរបាទចឹងចំពោះថ្ងៃនេះគឺបងប្អូនធ្វើតម្រុយរួចហើយបាទចឹងបងប្អូនអាចតាមដាននៅការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី13ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី13បាទថ្ងៃទី13បាទតម្រុយឆ្នោតដែលបងប្អូនឲ្យសម្រាប់ម៉ោង 4:30 នាទីបាទគឺមាន4ក្របណាជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនអាចយកទៅលេងបានចំពោះម៉ោង 4 និងម៉ោង 6ណាបាទបងប្អូនអាចយកទៅគុណប៉ុស A B C D ណាបាទអញ្ចឹងកុំឲ្យបងប្អូនរងចាំយូរបាទបងប្អូនសូមហៅតែម្ដងសម្រាប់ថ្ងៃនេះបាទអញ្ចឹងគឺថ្ងៃនេះគឺមាន24ណាបងប្អូនណា24បាទ16បាទ93បាទនឹង35ណាបងប្អូនណាបាទ35បាទអញ្ចឹងបងប្អូនអត់ចោលទេព្រោះខ្លាចចេញសិលមិញគឺអត់ចេញទេណា35បងប្អូនស្រឡាញ់មែនទែនកាលពីម្សិលមិញបាទចំពោះលេខ35នេះបាទហើយសម្រាប់លេខត្រឡប់ថ្ងៃនេះគឺបងប្អូនមានក្របឲ្យបងប្អូនយកទៅត្រឡប់ណាបាទអញ្ចឹងបងប្អូនអាចយកទៅត្រឡប់24 42ណាបងប្អូនណាបាទចំពោះថ្ងៃនេះបាទអញ្ចឹងទេបងប្អូនសម្រាប់លេខអូខ្ទង់គឺមានអូ2បាទគឺមានខ្ទង់10ណាបងប្អូនណាអូ10បាទអូ30បាទ2ក្របនេះណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់វិញបាទគឺមានបាទ624បាទ624បាទនឹង356បាទគុណត្រឡប់ផងណាបងប្អូនណាបាទគុណត្រឡប់បាទយើងអាចលេងម៉ោង 4 និងម៉ោង 6បានសម្រាប់លេខ2ក្របនេះ
បាទចឹងក៏អរគុណច្រើនណាស់ចំពោះបងប្អូនអ្នកដែលគាត់និយមបាទតាមដានវីដេអូបងប្អូនរហូតមកបាទហើយការធ្វើតម្រុយនេះគឺបងប្អូនចង់ឲ្យតែត្រូវទាំងអស់គ្នាទេណាបងប្អូនបាទខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានទុកជាមុនបាទចឹងអរគុណច្រើនណាស់បងប្អូនណាសម្រាប់ការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់សម្រាប់ថ្ងៃនេះបាទចឹងទេបាទយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទអរគុណច្រើន